Silver Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដំណភាពបាកាពីព្រឹកមិញនេះសមត្ថកិច្ចបាទកងកម្លាំងនគរបាលខេត្តមណ្ឌលគិរីបានចុះទៅបិទកាស៊ីណូ2កន្លែងដែលមានទីតាំងនៅឯច្រកទ្វេភាគីណាំលៀនៅច្រកដាក់ដាំស្ថិតនៅក្នុងភូមិវ៉ាយូឃុំប៊ូស្រាស្រុកពេជ្រចដាខេត្តមណ្ឌលគិរីដែលស្ថិតនៅជាប់ព្រំដែនវៀតណាមតែម្ដងបាទនៅក្នុងភូមិដឹកហរឃុំធុនអានស្រុកដាក់មិននិងខេត្តដាក់ណងនៃប្រទេសវៀតណាមដោយសារតែកាស៊ីណូទាំងពីរនេះគឺគ្មានច្បាប់អនុញ្ញាតហើយកសាងឡើងគឺខុសទីតាំងដែលបានស្នើសុំជាពិសេសគឺអនុញ្ញាតឲ្យជនជាតិខ្មែរចូលលេងដែរបាទបើតាមស្នងការនគរបាលខេត្តមណ្ឌលគិរីគឺលោកឧត្តមសេនីយ៍តូឡាវសុខាបានឲ្យដឹងថានៅពេលនេះគឺថាក្រុមការងាររបស់លោកកំពុងតែដឹកនាំកម្លាំងនគរបាលសហការជាមួយនឹងមន្ត្រីអញ្ញាធិការខេត្តចុះទៅបិទនិងផ្អាកដំណើរការកាស៊ីណូ2កន្លែងនេះតែម្ដងបាទហើយសម្រាប់កាស៊ីណូនៅច្រកទ្វេភាគីណាំលៀគឺមិនមានច្បាប់អនុញ្ញាតទេដូច្នេះត្រូវតែសូមច្បាប់ទម្លាប់ឲ្យបានស្រួលបួសិនចាំបើកឲ្យដំណើរការឡើងវិញក៏ប៉ុន្តែបើរកឃើញថាមានច្បាប់ហើយលួចបង្កប់នៅលបែងអនឡាញដែលផ្ទុយពីការសម្រេចបាទនឹងជាបទបញ្ជារបស់សម្ដេចនាយករដ្ឋមន្ត្រីគឺលួចបើកខុសច្បាប់ខុសគោលការណ៍កម្លាំងនគរបាលនឹងចាត់វិធានការបិទតែម្ដងដោយឡែកសម្រាប់កាស៊ីណូនៅច្រកទ្វេភាគីដាក់ដាំវិញគឺត្រូវបានលោកឧត្តមសេនីយ៍ស្នងការបានអះអាងថាក្រោយពីពិនិត្យរួចរាល់គឺគេមានច្បាប់អនុញ្ញាតប៉ុន្តែគេធ្វើខុសទីតាំងគឺមានន័យថាកាស៊ីណូនេះធ្វើនៅចម្ងាយជិត20គីឡូម៉ែត្រពីព្រំដែនក៏ប៉ុន្តែនៅក្នុងច្បាប់អនុញ្ញាតគឺឲ្យធ្វើនៅជាប់ព្រំដែនហើយជាពិសេសទៀតនោះគឺកាស៊ីណូនេះបានអនុញ្ញាតឲ្យជនជាតិខ្មែរចូលលេងជាហោហែផងបាទសម្រាប់កាស៊ីណូនៅឯច្រកដាក់ដាំគឺលោកទុកពេលឲ្យរុះរើខ្លួនឯងទៅចោះបាទតែបើផ្សិនជាមិនរុះរើទេគឺសមត្ថកិច្ចនឹងចាត់ការដោយខ្លួនឯងដោយឲ្យម្ចាស់កាស៊ីណូនេះគិតបូករួមទាំងថ្លៃកម្លាំងពលកម្មទៅដល់កម្លាំងនគរបាលរបស់លោកចុះទៅរុះរើតែម្ដងបាទហើយនៅក្នុងនោះដែរគឺលោកឧត្តមសេនីយ៍ស្នងការក៏បានបង្ហាញនៅវិធានការគឺថាមិនយោគយល់ទេបាទហើយលោកយល់ថានេះគឺជាការអនុវត្តបទបញ្ជាដ៏ខ្ពស់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជានិងដាច់ខាតគឺមិនពាក់ព័ន្ធនឹងផលប្រយោជន៍បុគ្គលណាមួយទេគឺត្រូវតែអនុវត្តទៅតាមច្បាប់យ៉ាងតឹងតែងបំផុតបាទដើម្បីអីដើម្បីផលប្រយោជន៍រួមនឹងសេចក្តីសុខទាំងអស់គ្នាសម្រាប់កាស៊ីណូនៅច្រកណាំលៀគឺមិនទាន់បានមានអ្នកលេងចូលទៅលេងទេប៉ុន្តែកំពុងតែរៀបចំដំណើរការសាងសង់សំទោសបាទដំណើរការបើកឲ្យចូលលេងក៏ប៉ុន្តែត្រូវផ្អាកជាបណ្ដោះអាសន្នបាទដោយសារតែមានជនជាតិខ្មែរនឹងចូលលេងបាទអញ្ចឹងទៅតាមស្របទៅតាមច្បាប់បាទគឺថាជនជាតិខ្មែរមិនអនុញ្ញាតបាទឲ្យចូលទៅលេងល្បែងស៊ីសងនៅតាមកាស៊ីណូដូចនេះទេក៏ប៉ុន្តែជាក់ស្ដែងយើងសង្កេតឃើញថាមានអ្នកមានលុយណាបាទចូលទៅលេងល្បែងស៊ីសងនៅតាមកាស៊ីណូស្ទើរតែទាំងអស់ទៅហើយបាទហើយជនជាតិខ្មែរទៅទៀតអញ្ចឹងបងប្អូនប្រិមិត្តខ្លះគាត់អត់ដឹងទេគាត់គិតថាកន្លែងលបែងនឹងលេងបានទាំងខ្មែរទាំងបរទេសណាណាក៏អាចទៅលេងបានឲ្យថាមានលុយណាចា៎បាទប៉ុន្តែបើតាមច្បាប់អនុញ្ញាតនោះគឺថាមិនឲ្យជនជាតិខ្មែរយើងចូលទៅលេងលបែងស៊ីសងទៅតាមកាស៊ីណូទេបាទអញ្ចឹងនៅតាមកាស៊ីណូមួយចំនួនបាទគឺយើងឃើញថាមានខ្មែរចូលទៅលេងហូហែបាទហើយដឹងអត់មានអីទៅហាមឃាត់អីសោះបាទអញ្ចឹងគាត់ចូលទៅលេងដោយសេរីហើយរឿងលបែងនេះបាទវានេះហិនហោចណាធីវីចាយល់ថាយ៉ាងម៉េចដែរការលេងលបែងកាស៊ីណូឬក៏លបែងលេងបៀលេងអប៉ោងលេងជុលមាន់ឯងការសម្បូរបែបមែនទែនបាទលបែងនៅស្រុកខ្មែរនេះចាឲ្យតែលបែងគឺថាអត់ល្អលេងហើយគឺឲ្យតែយើងលេងទៅភាគច្រើនខ្ញុំឃើញអ្នកលេងភាគច្រើនគឺគាត់លងគាត់កាន់តែជ្រៅទៅជ្រៅទៅរហូតដល់បងលក់តែបន្តិចមកទួយទៅពេលលក់យូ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 សឹងតែអស់ពីខ្លួនហើយទៅពេលលក់អស់ពីខ្លួនទៅសុបិនតែសបាញ់ទៅលេងចង់ចូលណាខ្លះរហូតដល់កាត់កាលគ្នារសាតើម្នាក់លេងសបាញ់ម្នាក់អត់លេងលក់ទ្រព្យសម្បត្តិហើយក្រុមគ្រួសារមានការបែកបាក់ដោយសារតែរឿងលបាយនឹងចឹងគឺថាវិនាសអន្តរាយមិនថាលបាយប្រភេទណាមួយទេគឺការទៅលេងការទៅជ្រៅ
កាន់តែលងខ្លួនកាន់តែវិនិច្ឆ័យហិនហោចចាតទៅនឹងការលេងល្បែងនេះហើយអរគុណច្រើនលោកកតាំងសម្រាប់ពេលមានមួយទៀតធីវីថ្មីថ្មីហ្នឹងគឺសម្ដេចតេជោលោកបានចេញនៅបទបញ្ជាក៏ដូចជាសារាចរណែនាំទៅចប់ហ្នឹងហើយគឺថារាល់សកម្មភាពអាជីវកម្មល្បែងភ្នាល់កើតអនឡាញហ្គេមណាល្បែងភ្នាល់តាមអនឡាញអីហ្នឹងគឺជាវាប្រើប្រាស់នឹងម៉ាស៊ីនអេឡិចត្រូនិកគឺត្រូវហាមឃាត់បាទណាទាំងរបៀបធ្វើអ៊ីនធឺណិតក្នុងនិងក្រៅប្រទេសហ្នឹងគឺមិនអាចអនុញ្ញាតបាទឲ្យលួចលាក់ធ្វើសកម្មភាពនៅទោះនៅក្នុងទីតាំងកន្លែងណាក៏ដោយអញ្ចឹងហើយបានយើងឃើញថាជនជាតិចិនបាទជាច្រើនត្រូវបានសមត្ថកិច្ចលោកចុះចាប់បង្ក្រាបបានណាណាគឺចាប់បាទទាំងវងទាំងវងតែម្ដងនេះគឺតាក់ទងមិនត្រឹមតែលបែងភ្នាល់តាមអ៊ីនធឺណិតឬក៏ហ្គេមអនឡាញអីនឹងទេគឺតាក់ទងទៅនឹងសកម្មភាពជំរិតបាទតាមប្រព័ន្ធអ៊ីនធឺណិតផងដែលធ្វើឲ្យប៉ះពាល់ទៅដល់សន្តិសុខសន្តិភាពសាធារណៈនិងរបៀបរៀបរយនៅក្នុងសង្គមខ្មែរយើងបាទចា៎អញ្ចឹងជាមួយនឹងលបែងនេះមកថាបាយប្រជាពលរដ្ឋកម្ពុជាយើងដូចជាជនជាតិបរទេសចា៎គេថាថាបើករណីថាអត់ស្របជាមួយនឹងច្បាប់ចា៎ប្រព្រឹត្តខុសច្បាប់គឺខាងសមត្ថកិច្ចលោកមានការសម្របសម្រួលយ៉ាងណាក៏ដូចជាការធ្វើទៅតាមច្បាប់លក្ខខណ្ឌច្បាប់យ៉ាងណានោះគឺនៅលើសមត្ថកិច្ចជាអ្នកកំណត់